បាទសួស្តីបងប្អូនថ្ងៃនេះគឺខ្ញុំមកប្រាប់អ្នកនរគ្នាដើម្បីឆាប់បាន tool CM ណាOK ខ្ញុំនឹងធ្វើដោយសារតែវីដេអូហ្នឹងខ្ញុំឃើញថាធ្វើក្លាក់ច្រើនហើយសម្រាប់អ្នកនរគ្នាលេងហ្គេមរបស់ខ្ញុំនេះគឺដកលុយបានពិតពិតម្សិលមិញគឺខ្ញុំដកចូលជិត2ជាងនេះ2ជាងគឺចូលហើយហើយហ្គេមហ្នឹងគឺអេមែនទែនអូលេខស្អាតមែនទែនអ្នកគ្នានេះខ្ញុំបានដកបាន1000 1000OK ឥឡូវខ្ញុំថតផុសមួយសិននិយាយទៅអេមែនទែនបងប្អូនឥឡូវនេះគឺយើងថតផុសចូលក្នុង page យើងមួយបាទយើងបានរហូតដល់1000និយាយរួមទៅយើងដកចូលមែនទែនណាអ្នកគ្នាហើយអឺហ្គេមហ្នឹងគឺអ្នកនរគ្នាតអ្នកនរគ្នា invite មិនដកលុយបានអញ្ចឹងអ្នកនរគ្នា down down ខំ comment គឺអ្នកនរគ្នាទទួលបាន1ដុល្លារអញ្ចឹងខ្ញុំ copy ឡើងហ្នឹងដាក់ក្នុង comment ឲ្យបងប្អូន download ណាពេលគេ download ហើយគឺនេះអ្នកនរគ្នាគឺទទួលបាន 20K មានន័យថាពេលគេលេងគឺខ្ញុំអ្នកលេងរហូតដល់4600នាក់អញ្ចឹងលុយសរុបទាំងអស់ខ្ញុំបានជិត280ហើយលុយដែលខ្ញុំទទួលបានអាកន្លែងនេះ15ដុល្លារដកបានហើយកន្លែងនេះចាប់1ដុល្លារដកបាន OK អញ្ចឹងហើយទីទៀតខ្ញុំនឹងធ្វើវីដេអូហើយបានតែ Android iPhone download កើតទេណាហើយពីព្រឹកមិញគឺដកប្រហែលជាចូលមកប្រហែលខ្ញុំពួកអីខ្ញុំទៅញាក់ពីគេខ្ញុំបងអញ្ចឹងថ្ងៃនេះគឺខ្ញុំមកឆែកមើលសិនមុនតែយើងទៅដល់ True CM អ្នកគ្នា iPhone download បានទេណាបើបងប្អូនលេងម្នាក់ឯងក៏មិនបាច់ download ដែរបងប្អូនអើយបើបងប្អូនរាងល្បីអីគឺអ្នកនេះអាចយកទៅpromote បានហើយរដកលុយបានពិតពិតនេះបាន2រៀល40សេនខ្ញុំរាល់ថ្ងៃហ្នឹងគឺខ្ញុំហើយតួបង្កើត PayPal ផងដែរបានមកក្រម20រៀលអាច support មួយ TikTok អាមេរិកនិង Facebook ដកលាក់លុយលឿនអីចឹងណាអ្នកនរចង់បាន PayPal យកដកលុយមួយ Facebook អីOK អញ្ចឹងថ្ងៃនេះគឺខ្ញុំមកប្រាប់បងប្អូនពីរបៀប Tool CM ឥឡូវគឺខ្ញុំផុសមួយសិន OK ឥឡូវនេះគឺខ្ញុំមកប្រាប់នេះអញ្ចឹងខ្ញុំមកប្រាប់ពីរបៀបស្នើឆាប់ប្រាក់ Tool CM អញ្ចឹង page មួយនេះសិតគ្រប់យូរបងប្អូនខ្ទះវីដេអូខ្លាំងខ្លាំងហើយទៅម្ដោះ recommend ឲ្យចេញអញ្ចឹងណាOK តឹងដើម្បីយើងមើលទីមួយបងប្អូនឃើញកន្លែងនេះគឺអត់ធ្លាក់អញ្ចឹងអ្នកនរគ្នាចុចដោះអាកន្លែងនេះឲ្យបាន100%រហូតអ្នកគ្នាណាកន្លែងនេះគេឲ្យធ្វើមិនយើងធ្វើតាមគេធ្វើមិនឲ្យបានពេញ100% OK អញ្ចឹងកន្លែងនេះគឺយើងអត់តាន់ធ្លាក់ 2 cm នេះវាចេញមុខងារ full មានន័យថាវាចេញតម្រុបបែបនេះគឺអត់ងាយធ្លាក់ 2 cm ទេអញ្ចឹងយើងធ្វើមិនបាទអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនមួយដើម្បីងាយធ្លាក់ 2 cm គឺបងប្អូនទី1មាន admin ក្រៅប្រទេសដាក់ឲ្យគេកាន់តែគេធ្លាប់ធ្លាក់ tool ក៏បានហើយទី2គឺយើងចុចដូរតាមខ្ញុំក៏បានដែរបាទតោះមកបងប្អូនចុចចូលកន្លែងនេះOK តបមកបងប្អូនចុចទៅកាន់ setting បងប្អូនតបមកបងប្អូនរើសមកកាន់ setting មកបាទរើសមកកាន់ setting បងប្អូនមករើសកន្លែងនេះនេះ add and content អញ្ចឹងអ្នកនរគ្នាឃើញបើកអាហ្នឹងឬមួយបិទអាហ្នឹងគឺអ្នកនរគ្នាបើកនៅកន្លែងហ្នឹងមកបាទដើម្បីឲ្យគេផ្សាយនីកម្មនៅលើវីដេអូរបស់យើងអញ្ចឹងណាទី2អ្នកនរគ្នាចូលទៅកាន់នេះ page page sign up អ្នកនរចូលកន្លែងហ្នឹងមកបើបងប្អូនមានលក្ខណៈ business អ្នកនរគ្នានេះតើមកបងប្អូនចូលកន្លែងនេះអញ្ចឹង page មួយយើងចូលកន្លែងនេះមកហើយកន្លែងនេះគឺ admin ឈ្មោះប៉ុន្តែយើងចូលកន្លែងនេះយើងចុចចូលកន្លែងហ្នឹងមកអញ្ចឹងបើបងប្អូនខាងលើចប់លក្ខណៈ business គេអត់ឲ្យរកលុយទេបងប្អូនអញ្ចឹងអ្នកនរគ្នារើសយកនេះអ្នកបង្កើតវីដេអូយើងយកកន្លែងហ្នឹងមកបន្តមកបងប្អូនចុចនៅ setting ខាងក្រោមនេះបាទចុចកន្លែងនេះមកដើម្បី send តមកបងប្អូនរើសបាទរើសយកលើ content original មកថៃមានន័យថាអ្នកបង្កើតវីដេអូអឺមកថៃ original content ទី2យើងរើសយកខាងលើហើយយកខាងនេះអញ្ចឹងអ្នកនរគ្នារើសយកកន្លែងហ្នឹងមកគឺយើងឆាប់ធ្លាក់ 2cm អញ្ចឹងអាក្រោមនេះមិនបាច់ទេហើយយើងធ្វើការចុចរយៈពេលមួយសប្តាហ៍បើបងប្អូនអឺ original អីគឺធ្លាក់ឲ្យបងប្អូនសុកសុកគឺធ្លាក់មកហ្មងណាមិនថា IP ខ្មែរ IP របស់គេទេគឺធ្លាក់បាទ OK អញ្ចឹងមានប៉ុណ្្នឹងទេហើយនេះគឺខ្ទះវីដេអូធ្លាក់ហើយអីនេះគឺខ្ញុំស្នើឲ្យខ្ញុំកាន់ admin នៅក្រៅប្រទេសឲ្យគេអញ្ចឹងណានឹងការធ្លាក់អីចឹងណាដោយសារខ្ញុំមាន admin អាមេរិកមានប៉ុណ្្នឹងទេអរគុណ។